ឡើងទៅទៅចាំមកពេលហើយវាឡើង និយាយបានជួបបានចេះណាថាប្រឡងវាឆាប់ឆាប់ សុំលេងផងណា អញឲ្យឲ្យលេងធ្វើអញឯងមិនឲ្យអញលេងអត់អីទេឯង ឯងចាំមើលឲ្យអញប្រឡងឲ្យដឹងគ្នាឯង អើឯងក៏ប្រឡងអញក៏ប្រឡងដែរ ឯងចឹងអាម៉េចស្អីអាងដាវធៀងចែកឯងអើអញប្រាដាវអញក៏ប្រាដាវដែរហិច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 ស្អីអាជិះចេញមើលអា ម៉េចតែចង់ជួយ អាងដាវធៀងចែកអញមិនខ្លាចទេហើយមិនខ្លាចទេហើយប្រយ័ត្នហើយ អែចង់ខ្លាច មកមកវាយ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  ណែមួយឈប់សិនបានហើយហើយមានរឿងអីក្មួយ វាថាវាខ្លាំង អូយើងនៅក្មេងយើងកុំរៀនបាយគ្នាណាហើយចុះផ្ទះរបស់ពួកឯងនៅណាទៅ បាទតែខ្ញុំនៅចុងភូមិ អូអញ្ចឹងនាំគ្នាទៅផ្ទះចុះ បាទបាទទៅផ្ទះ ណែនាំគ្នាទៅផ្ទះចុះទៅ តើមកយើងតោះតោះតោះ ក្មេងៗដួលអើយ សុំទោស អេជប់សិនបង ជាម៉េចបងមានការអី ថ្ងៃនេះភូមិអីក៏ឈូឆម្ល៉េះមានតែគូតដោផងមានរឿងអីទេបង អបអត់ដឹងទេថ្ងៃនេះគេប្រឡងក្បាច់គុណដើម្បីជ្រើសរើសប្រធានការពារភូមិ អញ្ចឹងឯងបងខ្ញុំសុំទៅមើលផងតើបានទេបង អូបានបងអូនតោះយើងប្រញាប់ទៅ តោះតោះ អើយក្មេងនេះចាប់មែនតើ ឯងប្រកួតចឹងណា